Ok bạn, xong spa cũng ca cho một căn channel cái learning bọc cho bạn cái ní mà xong lực cho thì là một mũi là mày bằng riêng mọc ôn cứ nì dê ẩm pi rồi biết nì cả so thà fix icon bluetooth rồi bọc computer được trong Windows đọc ở số nỗ lực tiền thẹn bà đấy là bây giờ thông đá admin đấy mà cứ admin đấy thì bạn cứ admin bluetooth của ông nít thì có tiền thẹn bàn thì bạn đã thấy tại khi videoនេះខ្ញុំនឹងបង្ហាញបងប្អូនស្រ័យមកបងប្អូនបង្ហាញពីកលឹះនៃការសូរឲ្យវាឃើញបាទអូខេប៉ុន្តែមុនចូលដល់ការបង្ហាញសូមបងប្អូនជួយចុចនេះបងប្អូនជួយចុច Subscribe ហើយដាក់សញ្ញារូបកណ្ដឹងហើយចុច Share វីដេអូដើម្បីឲ្យវីដេអូនេះចែកម្លែកដល់បងប្អូនដែលយើងបងប្អូនយើងមួយចំនួនដែលមិនទាន់បានដឹងអំពីរបៀបនៃការសូរ icon Bluetooth នៅក្នុង computer អូខេតោះកុំឲ្យខាត់ពេលយូរយើងទៅធ្វើទៅអនុវត្តរបស់គ្នាតើសូរយ៉ាងម៉េចដើម្បីបាន icon Bluetooth នៅលើនេះបាទអូខេងាយទេបងប្អូនគឺខ្លីៗបងប្អូនអាចចូលទៅនេះ start នេះមក start នេះបងប្អូនវាយពាក្យថា Bluetooth ឬក៏ setting នេះមកអូខេ setting មកបងប្អូននឹងឃើញបាទនេះហើយនេះឃើញ device នេះបាទអូខេបងប្អូនចុច device មកតមកទីបងប្អូនចុចខាងនេះមាន Bluetooth អូខេតែអត់មានកន្លែង សូរទេបងប្អូនមានកន្លែងសូរទេកន្លែងសូរបងប្អូនអាចមើលនៅខាងនេះខាងស្ដាំដៃបងប្អូននេះបងប្អូនគឺ display more option more Bluetooth option នេះមកបងចុចចំណុចហ្នឹងមកបងចុចមកអូខេចុចផ្លាច់មកតមកទៀតបងប្អូននឹងឃើញកន្លែងនេះហើយបងប្អូននេះកន្លែងនេះប៊ូតុងនេះថា show the Bluetooth icon in the notification area បង្ហាញ Bluetooth icon របស់ Bluetooth ហ្នឹងនៅកន្លែងផ្សេងនៅលើខាងកន្លែងភាសា notification ហ្នឹងបងប្អូនចុច tick ហ្នឹងមកហើយបងប្អូនចុចពាក្យថា apply យើងអត់អូខេផងវាលងកន្លែងនេះអូខេចុចអូខេមកអូខេធ្វើការបិទផ្ទាំងនេះមកអូខេយើង refresh មកយើងនឹងឃើញផ្ទាំង Bluetooth ក្នុងចំណុចនេះបងប្អូនហើយនៅក្នុងចំណុចនេះក៏មានដែរអូខេនេះគឺផ្ទាំង Bluetooth បាទរបៀបនៃការបង្ហាញអំពីការសូរ Bluetooth device នៅលើផ្ទាំង tag bar ដូចជា notification បានបង្ហាញត្រូវបានចប់ហើយក៏សូមអរគុណដល់ការតាមដានទស្សនាវីដេអូខ្លីដែលនិយាយអំពីការសូរ icon Bluetooth ហើយកុំភ្លេចបាទជួយចុច Subscribe ចុច Share ចុចសញ្ញារូបកណ្ដឹងម្នាក់មួយបាទអរគុណបាយបាយជួបគ្នានៅក្រោយវីដេអូក្រោយ